បាទសួស្តីបងរងអូនសរុបបងរងណាចិនអរំពើសំឡឹងឃើញតែរួមជីវ៉ាអូនក្រុមសរហាចាញ់ឆាឆាសំក្រៃណាសែនសំឡាញ់រំដើរៀមអង្គុយស្ងៀមលួយសំឡឹងតែខ្ញុំមិនបាយបងខំបាចែរំបងឡារំទៅហើយចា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 មេតាបងរៀនបរមន្តេស្រីចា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 រំតាមអូនរំប្រលែងទាំងប្រាំរំមិនតន់បានជួយបងរៀនបងរំតទៅទៀតបានតាមបងរៀនអត់គិតលុយមកបងឡើងបាញ់មករំមិនទៅអូយបបាអត់ជារំទេចិនបងរំពើសំឡឹងឃើញតែរូបជីវ៉ាអូនព្រមសងហាខាញ់ឆាឆាសំក្រៃណាសែនសំឡាញ់រំទៅរៀងរៀងអង្គុយស្ងៀមលួយសំឡឹងតែខ្ញុំមិនបាយបងខំបាចែរំមងឡារំទៅហើយឆាឆាឆាចាចាចាមេតាបរិលបរមន្តេស្រីចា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 មានតវៃស្រីបងរៀនបងរំបាន1 2 3 4រំតាមអូនរំត្រលែងទាំងប្រាំរំមិនតន់បានជួយបងរៀនបងរំតទៅទៀតអើធ្វើមិនទៅកវីកវីកវីជាអត់អើបបានេះចាំស្អីរំទៀតណា